នាងខ្ញុំទូចសំនិចសូមជម្រាបសួរដល់លោកយាយលោកតាអ៊ំពូមាមីងអស់លោកលោកស្រីនិងបងប្អូនទាំងអស់ទាំងនៅក្នុងប្រទេសខ្មែរក្តីនិងនៅទូទាំងសកលលោកក្តីគឺនាងខ្ញុំសូមជម្រាបសួរដោយក្តីនឹករលឹកពីចម្ងាយពេលមុននេះនាងខ្ញុំបានអំពាវនាវនិងសំណូមពរដល់អស់លោកលោកស្រីម្ដងរួចមកហើយគឺសូមឲ្យអស់លោកលោកស្រីទាំងអស់ជួយធ្វើសមាធិបន់ស្រន់ដើម្បីឲ្យនាងខ្ញុំបានជាដារួចឡើងវិញហើយការធ្វើសមាធិនេះគឺត្រូវការចំនួនអ្នកសមាធិ 15,000 អ្នកប៉ុន្តែមកទល់នឹងពេលនេះចំនួនអ្នកធ្វើសមាធិគឺមិនទាន់បានគ្រប់ចំនួននៅឡើយទេហេតុដូច្នេះហើយទៅពេលនេះនាងខ្ញុំសូមអំពាវនាវនិងសំណូមពរជាថ្មីម្ដងទៀតដល់ព្រះសង្ឃគ្រប់អង្គលោកយាយលោកតាអ៊ំពូមាមីងនិងអស់លោកលោកស្រីបងប្អូនទាំងអស់សូមមេត្តាជួយធ្វើសមាធិនិងបន់ស្រន់ដល់ព្រះដើម្បីឲ្យនាងខ្ញុំឆាប់បានជាដារួចវិញនេះឲ្យបានគ្រប់គ្នាផងការធ្វើសមាធិនេះបងប្អូនគ្រាន់តែចំណាយពេលវេលាទំនេរប្រមាណពី10ទៅ15នាទីឬក៏លើសពីនេះក៏បានដោយបងប្អូនអាចអង្គុយឬសម្រាមធ្វើសមាធិក៏បានតែរបៀបសមាធិគឺអស់លោកលោកស្រីបិទភ្នែកផ្ចង់អារម្មណ៍ឲ្យស្ងប់ស្ងាត់ដាក់បាតដៃទាំងពីរផ្ញើឲ្យឃ្លាតពីគ្នាប្រហែល1ចំអាមហើយគិតក្នុងចិត្តថានៅចន្លោះដៃទាំងពីរនោះគឺមានវត្ថុមួយដែលមានបារមីពូកែស័ក្តិសិទ្ធិហើយបងប្អូននិយាយបួងសួងថាសូមបារមីស័ក្តិសិទ្ធិមេត្តាជួយព្យាបាលកញ្ញាទូចសំនិចឬទូចស្រីនិចឲ្យនាងមានសុខភាពល្អបានជាសះស្បើយនិងដើររួចវិញឆាប់ៗនេះផង5នាទីម្ដងបងប្អូនបួងសួងពាក្យដដែលនេះប្រាប់ទៅបារមីម្ដងទៀតរហូតដល់បងប្អូនបញ្ចប់ការសមាធិនាងខ្ញុំត្រូវការការជួយពីអស់លោកលោកស្រីនិងបងប្អូនទាំងអស់គ្រប់សាសនាទាំងអស់ដែលមិនកំណត់ថាសាសនាមួយណាទេដោយបងប្អូនគ្រាន់តែបួងសួងទៅដល់ព្រះនិងប្រាប់ឈ្មោះនាងខ្ញុំទូលសំនិចឬទូលស្រីនិចហើយសូមឲ្យព្រះជួយព្យាបាលនាងខ្ញុំឲ្យបានជាដឹកដាររួចឆាប់ឆាប់នេះនោះអរបុណ្យនឹងការបួងសួងរបស់អស់លោកតាដល់ព្រះនឹងបានមកដល់នាងខ្ញុំនឹងបានព្យាបាលនាងខ្ញុំបានជាដាររួចវិញឆាប់ឆាប់នេះជាមិនខានទោះបីជាអស់លោកលោកស្រីនិងបងប្អូនទាំងអស់มันមានជំនឿទៅលើបារមីក៏ដោយហើយតែបងប្អូនមានចិត្តអាណិតស្រឡាញ់នាងខ្ញុំនិងមានបំណងចង់ឲ្យនាងខ្ញុំបានជាដារួចវិញចេញពីទឹកចិត្តចេញពីបេះដូងរបស់បងប្អូននោះការបួងសួងរបស់បងប្អូនគឺប្រកបជាមានប្រសិទ្ធភាពនិងបានសម្រេចជាថ្មីម្ដងទៀតនាងខ្ញុំសូមអំពាវនាវនិងសំណូមពរចំពោះព្រះសង្ឃគ្រប់អង្គលោកយាយលោកតាអ៊ំពូមាមីងអស់លោកលោកស្រីនិងបងប្អូនទាំងអស់សូមមេត្តាបងប្អូនជួយធ្វើសមាធិបន់ស្រន់ដល់ព្រះដើម្បីឲ្យនាងខ្ញុំឆាប់បានជាដាររួចវិញផងក្នុងឱកាសនេះដែរខ្ញុំប្រកាសករណានាងខ្ញុំសូមថ្លែងអំណរគុណចំពោះព្រះថេរានុថេរៈគ្រប់អង្គលោកយាយលោកតាអ៊ំពូមាមីងអស់លោកលោកស្រីនិងបងប្អូនទាំងអស់ដែលពេលមុនបានធ្វើសមាធិបន់ស្រន់ដល់ព្រះរួចហើយហើយនាងខ្ញុំក្នុងនាមជាសាស្ត្រាចារ្យមេរូបក៏សូមថ្លែងអំណរគុណដល់បងប្អូននិងក្មួយៗដែលជាសិស្សានុសិស្សទាំងអស់ដែលបាននាំគ្នាជួយធ្វើសមាធិបន់ស្រន់នេះ
គឺអ្នកគ្រូសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់បងប្អូននិងក្មួយក្មួយទាំងអស់គ្នា។នាងខ្ញុំសង្ឃឹមថាអស់លោកលោកស្រីទាំងអស់ប្រកបជាជួយនាងខ្ញុំក្នុងការធ្វើសមាធិហើយផលបុណ្យនិងកម្លាំងបារមីនៃការធ្វើសមាធិនិងបន់ស្រន់ដល់ព្រះរបស់អស់លោកប្រកបជាបានមកជួយនាងខ្ញុំនិងព្យាបាលនាងខ្ញុំឲ្យបានឆាប់ជាដារួចវិញជាក់ជាមិនខាន។